ស្វាគមន៍និងស្ដាប់តម្រុយឆ្នោតខ្មែរប្រចាំថ្ងៃដើម្បីជាកម្លាំងចិត្តសូមពុកម៉ែបងប្អូនចុច Like និងសញ្ញាជាម្នាក់មួយផងដើម្បីទទួលបានតម្រុយថ្មីៗប្រចាំថ្ងៃតម្រុយឆ្នោតខ្មែរនៅថ្ងៃនេះគឺថ្ងៃទី17ខែមករាឆ្នាំ2025ដើម្បីកុំឲ្យខាតពេលយូរសូមស្ដាប់តម្រុយឆ្នោតពី admin មានលេខ72344961 CD សម្រាប់លេខ OS admin មាន2គ្រាប់គឺ OS ខ្ទង់60និង30សម្រាប់3លេខគឺ admin មាន2គ្រាប់ផងដែរគឺមានលេខ337គុណ994គុណបើសិនជាពុកម៉ែបងប្អូនស្រឡាញ់និងពេញចិត្តលេខទាំងនេះពុកម៉ែបងប្អូនអាចយកលេខទាំងនេះទៅផ្សងសំណាងបានពុកម៉ែបងប្អូនអាចចូលលីងខាងក្រោមដើម្បីមើលលទ្ធផលឆ្នោតក្នុងក្រុម Telegram បានដោយគ្រាន់តែចុចលីងក្រោមជាចុងក្រោយសូមជូនពរពុកម៉ែបងប្អូនដែលយកលេខខាង admin ទៅផ្សងសំណាងហេងហេងយើងទាំងអស់គ្នាជូនពរពុកម៉ែបងប្អូនជួបតែសំណាងល្អនិងសុខភាពល្អសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកបន្តទៀត។